បាទជំរាបសួរអាយ៉ាដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ក៏ដូចជាដៃគូជាមួយនឹងក្រុមហ៊ុន Walton International Cambodia ទាំងអស់ផងដែរជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំបាទអៀបច័ន្ទមនីមានកិត្តិយសនឹងច្រៀងចម្រៀងមួយបទជូនដល់លោកលោកស្រីទាំងអស់ជាសណ្ដាប់ដែលមានចំណងជើងថា វិកាពេខ្ញីខ្មៅភ្លក់ហើយបំភ្លេចមិនបានចម្រៀងនេះគឺយកតាមតំណមបទប្រាសនា4ខរបស់លោកសិលស៊ីសមុទ្រនិងលោកស្រីរស់សេរីសុខាចម្រៀងនេះនឹងសម្រួលបារុលក៏ដូចជាលេងភ្លេងគឺដោយខ្ញុំបាទផ្ទាល់តែម្ដងបាទហើយបើមិនពីរោះសូមមេត្តាអភ័យទោសផងបាទអញ្ចឹងសូមក្រុមជើញបងប្អូនទាំងអស់ស្ដាប់ កំសាន្តដោយតទៅដែលមានចំណងជើងថាវិកាពេខ្ញីខ្មៅភ្លក់ហើយបំភ្លេចមិនបានបាទសូមអញ្ជើញ ខ្មៅ
ខ្ញុំ